ខ្ញុំសួរបងប្អូនតិចមើលខ្ញុំដាក់ផ្លាកលក់ផ្ទះលក់ដីដែលជារបស់ម៉ាក់ខ្ញុំហ្នឹងខ្ញុំដាក់ខុសហ្នឹងក៏ត្រូវបងប្អូនជួយអើតមើលខ្ញុំតិចមើលអឺហើយដីរបស់ម៉ាក់ខ្ញុំហ្នឹងគឺមានក្បាល14បដោយ35ម៉ែត្រដែលផ្លូវខាងមុខថ្នល់ហ្នឹងគឺគេចាក់បេតុងណាបងប្អូនគឺថាខាងមុខគឺថាចុញមកបន្តិចមកគឺថាដល់ផ្ទះម៉ាក់ខ្ញុំហ្នឹងតែម្ដងគឺថាចិត្តនឹងមាត់ថ្នល់ដែរណាសម្រាប់បងប្អូនដែលចង់បានដីសម្រាប់ការរស់នៅឬក៏បងប្អូននៅតាមខេត្តត្រូវការមកនៅខេត្តសៀមរាបអីអាចមកសាកមើលដីម៉ាក់ខ្ញុំលេងសិនក៏បានដែរបងប្អូនហើយគឺថាខាងក្រោយហ្នឹងគឺថាស្រឡះបងប្អូនមានសម្រាប់ឲ្យអាចយើងធ្វើផ្ទះនៅបានទៀតហើយខាងគៀនក៏អាចធ្វើផ្ទះបានដែរបងប្អូននិយាយទៅផ្ទះហ្នឹងគឺពួកខ្ញុំអត់បាននៅឯគឺថាជួលឲ្យគេនៅឯបងប្អូនគឺថាពួកខ្ញុំនៅខាងចុងគ្នានេះទេហើយគឺថាដីខាងក្រោយនេះខ្ញុំមកបង្ហាញឲ្យបងប្អូនមើលនោះគឺថាដីគឺថានៅស្រឡះស្រឡះទៀតបងប្អូននៅដីដីនៅស្រឡះពីនឹងទៅដល់ឥដ្ឋឥដ្ឋហ្នឹងគឺថាគឺមានរបងសងខាងតែម្ដងទាំងទាំងសងខាងទាំងគៀនទាំងក្រៅហ្នឹងគឺថាមានរបងអត់តែខាងមុខទេបងប្អូនដែលយើងបានធ្វើរបងហើយសម្រាប់បងប្អូនដែលចង់មករស់នៅខេត្តសៀមរាបអាចមកមើលដីមួយប្លង់នេះបានណាបងប្អូនតម្លៃគឺថាអាចចរចាគ្នាបានទៀតហើយសម្រាប់ទីតាំងគឺមាននៅខាងវត្តពោក្រៅបងប្អូនគឺថាយើងចុះពីស្ពានវត្តពោប្រហែលជាពី300ម៉ែត្រមកគឺថានៅខាងស្ដាំដៃគឺមានបេតុងមួយប្រហើយចូលមកគេថាមិនតិចគឺដល់ផ្ទះរបស់នាងខ្ញុំហើយថាបងប្អូនចង់បានកុំភ្លេចណាតាក់ទងមកលេខទូរស័ព្ទនាងខ្ញុំអរគុណ។